ជម្រាបសួរបងប្អូនទាំងអស់គ្នាខ្ញុំសូមនាំបងប្អូនមកស្គាល់ tablet touch screen ទំហំធំបំពាក់នៅបច្ចេកវិទ្យាទំនើបដាច់គេរបស់ក្រុមហ៊ុនដ៏ធំមួយគឺ Hikvision ដែលផ្ដល់ជូនតម្លៃធូរថ្លៃជាងគេផងដែរ tablet touch screen ទំហំធំទំនើបនេះស័ក្តិសមសម្រាប់បងប្អូនយកទៅប្រើប្រាស់ផ្ទាល់ខ្លួនដាក់បន្ទប់ប្រជុំថ្នាក់រៀនឬក៏ដាក់តាំងបង្ហាញនៅផលិតផលសេវាកម្មគ្រប់តម្រូវការអាជីវកម្មរបស់បងប្អូនគ្រប់គ្នាផងដែរខ្ញុំនឹងបង្ហាញជូនលក្ខណៈពិសេសភាពពិសេសទំនើបរបស់ tablet ទំហំយក្សទាំងនេះជូនបងប្អូនមុននឹងចូលទៅដល់ផ្នែក software ទំនើបសំខាន់ខ្ញុំបង្ហាញផ្នែកខាងក្រៅសិនបងប្អូនផ្នែកខាងក្រៅគឺ tablet នេះមានទំហំនិយាយពីទំហំគឺមានទំហំពេញនិយមនឹង3ទំហំគឺ65 inch 75 inch និង86 inch 65 inch ទំហំនេះគឺវាមានបដោយខាងនេះបដោយនេះ1ម៉ែត្រកន្លះបាទ1ម៉ែត្រកន្លះចំណែកកម្ពស់នេះទទឹងនេះគឺត្រឹមតែ 0.93 ទេអត់ដល់1ម៉ែត្រទេខ្វះបន្តិចចំណែកឯ75 inch គឺមានបដោយនេះដល់1ម៉ែត្រ7 1.7 ម៉ែត្រចំណែកវាធំជាងអា65 inch ពីទឹកបាទចំណែកឯកម្ពស់នេះគឺបាន1ម៉ែត្រជាងគឺ 1.0405 ទេបាទគឺអត់បានដល់1ម៉ែត្រមកទឹកទេគឺ1ម៉ែត្រកន្លះទឹកបាទចំណែកឯទំហំធំនេះ86 inch ណាមើលខ្ញុំឈរធៀបទៅបងប្អូនណាចុចអត់ដល់ទេណាបាទផុតដៃហើយគឺមានបដោយនេះគឺដល់ខ្វះបន្តិចជា2ម៉ែត្រគឺ 1.96 ហើយ 1.96 ចំណែកឯតឹងកម្ពស់នេះគឺមានដល់1ម៉ែត្រ72ទឹកហើយគឺ 1.16 ហើយនេះជិត15 16ហើយអញ្ចឹងគឺជិត2ទឹកហើយ1ម៉ែត្រជិត2ទឹកអញ្ចឹងនេះគឺជាទំហំទាំង3ពេញនិយមសម្រាប់បងប្អូនមើលជាក់ស្ដែងឈរធៀបមួយខ្ញុំអញ្ចឹងទៅឈរទៅនេះនៅប៉ណាអញ្ចឹងបងប្អូនអាចសិលិចយកទៅប្រើប្រាស់ពេលបងប្អូនចង់ដឹងថាអូទំហំប៉ណាដាក់ទៅសមណាក្នុងបន្ទប់តូចធំថ្នាក់រៀនតូចធំណាបងប្អូនមានតម្រូវការតែ model ដែលលក់ដាច់ជាងគេនេះគឺមានតែទំហំ65 inch នេះទេបាទដាក់តាមផ្ទះដាក់តាមបន្ទប់ប្រជុំបាទដាក់តាមថ្នាក់រៀនឯផ្សេងៗកន្លងមកបាទអញ្ចឹងមុននឹងចូលទៅដល់ software ពិសេសសំខាន់នៅផ្នែកខាងក្រៅបន្តិចទៀតគឺ tablet នេះពេលដែលយើងបើកប្រអប់មកគឺមានប៊ិចនេះពីដើមប៊ិចនេះដាក់ឆក់អញ្ចឹងឯងបាទមានពីដើមណាប៊ិចពីដើមបូករួមជាមួយនឹង tele tele នេះមួយប្រើសម្រាប់ភ្ជាប់មួយ bluetooth បាទ bluetooth គឺអាចបញ្ជាបានឲ្យ tele របស់ tablet ហ្នឹងហើយមាន port ខាងក្រៅគឺ port មាន port USB 3មាន port Type C ថែមទៀតហើយនឹងផ្នែកខាងក្រៅនោះមាន port HDMI មាន port VGA មាន port network ទៀតបាទនឹង port link line in line out របស់ Audio ថែមទៀតផងសម្រាប់ download ជាមួយនឹងឧបករណ៍ផ្សេងៗបើយើងត្រូវការបាទហើយតាក់ទងជាមួយនឹងផ្នែកកញ្ចក់និងភាពច្បាស់កម្រិតរូបភាពកម្រិតរូបភាពនេះគឺ 4K បងប្អូនមិនបាច់បារម្ភថាមិនច្បាស់ទេ 4K ហើយភាពធន់មិនបាច់ភ័យទេគឺធន់ជៀសវាងតែបងប្អូនបើទូទាស់យើងចុចទៅណាគេញ color ចេញអីអានេះអត់មានដូចទូទាស់ទេណា screen នេះគឺ screen ការពារសម្រាប់យើងសរសេរយើងយកសរសេរយើងយកដិចយើងយកកញ្ចក់គូសកោសអីអត់បញ្ហាទេណាយើងប្រើប៊ិចរបស់ Hikvision ហ្នឹងក៏បានយើងប្រើប៊ិចស្អីផ្សេងទៀតក៏បានប្រើដៃក៏បានដែរណាអញ្ចឹងគឺនិយាយពីរឿងធន់និយាយពីរឿងធន់បន្ទាប់ពីនិយាយរឿងធន់ហើយគឺនិយាយរឿងច្បាស់ 4K មិនបាច់បារម្ភរឿងច្បាស់អញ្ចឹងនេះគឺចំណុចផ្នែកខាងក្រៅហើយនៅនេះគឺមានប៊ូតុងមួយណាបាទមានប៊ូតុងមួយខាងក្រោយមានកុងតាក់បិទបើកមួយដែរសម្រាប់យើងបិទបើកភ្លើងបាទហើយបងប្អូនអាចយកទៅប្រើដាក់ជើងបញ្ឈរចល័តបែបហ្នឹងក៏បាន
បងប្អូនចង់យកទៅចាប់នឹងអញ្ចឹងក៏បានដែរដាក់ចាប់អញ្ចឹងភ្ជាប់មួយអញ្ចឹងក៏បានដែរហ្នឹងគឺផ្នែកដំឡើងនឹងការប្រើប្រាស់តាក់តងជាមួយនឹងផ្នែកពិសេសទៅលើ software វិញបាទអញ្ចឹងច្បាស់គឺ 4K ធន់គឺធន់បាទអត់មានដែរខូចទេតាំងពីយើងតឡើងកន្លងមកយូរឆ្នាំហើយគឺភាពធន់មែនតើហើយក្រុមហ៊ុនក៏គេមានធានាឲ្យដែរមិនបាច់បារម្ភពីគុណភាពព្រោះក្រុមហ៊ុន Vision គឺធំបាទក្រុមហ៊ុនធំផលិតផលក៏ច្រើនដែរបងប្អូនឃើញម៉ាក Vision គ្រប់កន្លែងតាក់ទងមួយផ្នែកសំខាន់រឿង software មួយទៀតដែល tablet នេះខ្ញុំថាទំនើបពិសេសសំខាន់ជាងគេគឺផ្នែក software ប្រើ Android ដូចបងប្អូន tablet យួរដៃដូចទូរស័ព្ទបងប្អូនដែលប្រើ Android ដែរប៉ុន្តែពិសេសមិនបើធៀបជាមួយនឹង tablet ផលិតផល brand ដតៃឬក៏ model ផ្សេង tablet នេះគឺវាមានបំពាក់នៅ Android មក version 11 បាទ version 11យើងមើលក្នុងអបៅនេះ version 11ហើយ version 11នេះគឺជា version full មានន័យថាវាមាន Google service full យើងអាចប្រើ Play Store បានពេញលក្ខណៈ tablet ដតៃមិនមាន Play Store ទេណាបងប្អូនតម្លើងកម្មវិធី APK បានដូចគ្នាតែអត់មាន Play Store ឲ្យតម្លើងទេប្រើកម្មវិធីដែលប្រើ Google service ក៏ប្រើអត់បានដែរ tablet នេះគឺប្រើបាន Google service 100% ប្រើ app របស់ Google service ពេញដោយបរិបូរ tablet ផ្សេងតែ YouTube មិនដើរផងបាទបើកតែ YouTubeapp YouTube មិនបានហ្នឹងបើកឲ្យលុតបើកឲ្យលុតក្នុងហ្នឹងគឺ Android អត់ពេញបរិបូរទេ RAM ដល់ 4GB បងប្អូនប្រើណាហើយក្នុងនេះគឺមាន setting ផ្សេងៗបងប្អូនសេរីអីសេរីម៉ោងសេរី display ចាក់ password ចាក់ security ណាមាន bluetooth ដើម្បីបងប្អូនភ្ជាប់ជាមួយនឹង speaker អីផ្សេងៗក៏បានដែរមាន bluetooth មានអីណាមាន microphone do language ណាបងប្អូន do language your language អីក៏បានដែរ do keyboard do អីមាន setting ទៅលើ audio volume មានអី microphone ណាគឺដូចបងប្អូនប្រើ setting របស់ទូរស័ព្ទដែរបាទtouch screen បងប្អូនចុចអីចុចនេះខ្ញុំលើខ្ញុំថាអញ្ចឹង tablet យក tablet យើងធ្លាប់តែកាន់អញ្ចឹងអានេះបាទចុចដល់នោះមិញផុតដៃទៀតបាទអញ្ចឹងផ្នែក software ដែលសំខាន់ខ្ញុំទាញឲ្យបងប្អូនបញ្ជាក់រឿងផ្នែក software មាន Google service នេះដូចខ្ញុំតម្លើងកម្មវិធីគេខ្ញុំតម្លើងអីក៏បានដែរនេះមាន Play Store ចង់តម្លើងអីក៏បានដែរហើយឥឡូវទីហោះដល់ខ្ញុំប្រើនេះ Classroom ហ្នឹងអញ្ចឹងតាក់តងជាមួយនឹង tablet ដែលអត់មាន Google service full ពេញលក្ខណៈប្រើ Google Classroom នេះអត់ការទេបាទនេះញ៉ឹងនេះខ្ញុំចុច home មកណាមាន Google Classroomណាមានអីទៀតមាន YouTube នេះ YouTube បាទ YouTube បើក YouTube មកប្រើបាន YouTube Original បាទអញ្ចឹងចង់បញ្ជាក់ថា tablet នេះគឺបានបំពាក់នៅ Play Store ដែលមាន Google service បាទ Google service ពេញលក្ខណៈអញ្ចឹងខ្ញុំបញ្ជាក់ហ្នឹងគឺជាភាពពិសេសមួយសំខាន់ណាសំខាន់មែនតើព្រោះអីបងប្អូនអាចតម្លើងកម្មវិធីគ្រប់ទាំងអស់ពេញបរិបូរណាឧទាហរណ៍រឿងច្បាស់មិនបាច់ភ័យរឿងមិនច្បាស់ឯនេះវីដេអូហើយបើរឿងសំឡេង speaker ក៏លឺល្អដែរបាទ speaker ក៏លឺល្អដែរបងប្អូនណាអូខេអញ្ចឹងនេះខ្ញុំបើកវីដេអូមក speaker លឺញាក់សាច់ណាវីដេអូយើងអាច switch mode ទៅដល់ 4K ក៏បានដែរណានេះវីដេអូយើងយក resolution ណានេះបាទ resolution យើងយកមើលទៅត្រឹមតាម1400ហ្នឹងក៏ aim ដែរមិនបាច់ទៅលឺហ្នឹងក៏បានដែរនេះ advanced មក resolution យកឲ្យបានដល់2000បាទ switch mode ទៅគឺដឹងតែច្បាស់ញាក់សាច់ហើយហេបាទព្រោះច្បាស់ច្បាស់មែនតើបងប្អូនបាទបាទអញ្ចឹងគឺច្បាស់មែនតើបាទនេះគឺយើងអាច setting យើងអាចបញ្ជាអីបានណានេះនេះតម្លាក់មកបាទបងប្អូន search ហើយឧទាហរណ៍ search អីគេសួរថាខ្មែរមានអត់មានទាំង keyboard ខ្មែរណា Google service play ពេញណាបងប្អូនប្រើ keyboard ខ្មែរក៏បានប្រើ keyboard អង់គ្លេសក៏បានហ្នឹងចឹងមក complain ហើយរឿងសំឡេងគឺធានាច្បាស់ល្អបាទណា home បងប្អូនចង់ sign in ចូល account ចូលអីណាពួកខ្ញុំ sign in ហើយបាទ
ចឹងគឺជា Google Play ខ្ញុំបញ្ជាក់ហើយបញ្ជាក់ទីកន្លែងនេះគឺជាកន្លែងសំខាន់មួយបាទអញ្ចឹងទីហោះខ្ញុំទៅឡើងនេះ Play Store នេះបងប្អូនចង់ទៅឡើងអីប្លង់នេះ Play Store បើក Play Store មកបាទ tablet ផ្សេងបងប្អូនអាចតេសមើលណាតរោមើលអត់មាន Play Store Google Service បានទេណាអញ្ចឹងនេះបងប្អូនចង់ទៅឡើងអីទៅឡើងហ្គេមអីណាទៅឡើងហ្គេមនេះCandy Crush អីឬក៏ទៅឡើង Talking Tom អីលេងណាបងប្អូនចង់ទៅឡើងអីក៏បានដែរ install ឬក៏ software អីមួយណាបងប្អូនអាចទៅឡើងបានចុច install ដូចបងប្អូនប្រើទូរស័ព្ទចឹងបាទនេះ install ទៅចូលហើយណាណាអូខេដូចខ្ញុំបានទៅឡើងរួចរាល់ហើយខ្ញុំបានទៅឡើងនេះកម្មវិធីខ្ញុំទៅឡើងណាមានកម្មវិធីផ្សេងមកកម្មវិធីមើលកាមេរ៉ារបស់ Dahua កម្មវិធី Zoom ប្រជុំបាទកម្មវិធីមើលកាមេរ៉ារបស់កាមេរ៉ា Wi-Fi កម្មវិធីមើលរបស់ Hikvision មើលរបស់ Ezenvis Facebook នេះបើក Facebook ក៏បានដែរណាប្រើ Facebook ប្រើអីបានមកទៅផឹងនេះខ្ញុំបើក Facebook មកឃើញទេអូខេនេះ Facebook បាទអូខេណាណាចង់ផុសចង់ comment អីក៏បានដែរអញ្ចឹងខ្ញុំចង់បញ្ជាក់ហើយបញ្ជាក់ទៀតថានេះគឺ Google Play Service អាចទៅឡើងកម្មវិធីបានគ្រប់យ៉ាង Telegram បើកមកបងប្អូនអាចទេឲ្យគ្នាបានបាទទេវីដេអូ call អីអី chat អី Telegramណាឬក៏ Messenger អីចឹងទៅបាទអញ្ចឹងនេះគឺជាធាតសំខាន់ពេលដែលមាន Google Service អាច support Play Store នេះ Google Map អីនេះបើ Google Map អីក៏បានដែរបាទនេះបើមក Google Map ចង់ search ទៅក្រុមហ៊ុនណាមួយចេញ Map មកនេះហេ Map បងប្អូន Zoom មក Map មើល Map មើលអីចឹងទៅឬក៏បងប្អូនមើលជា Satellite ក៏បានដែរចុច Switch Mode មកដូចយើងប្រើ Google ចឹងបាទនេះបាទអូខេអញ្ចឹងគឺយើងមកនេះនេះ switch ទៅ satellite មកអញ្ចឹងនេះបងប្អូនប្រើបានហើយខ្ញុំបញ្ជាក់រឿង software ឲ្យបងប្អូនឃើញបាទនេះប្រើបានមើល map មើលអីទៅណា bridge មើលទៅបាទហើយនៅក្នុងការ bridge ហ្នឹងយើងចង់ flexible comment ណានេះអាធិធមួយសំខាន់នេះមានសញ្ញាបិចមួយនេះបងប្អូនចង់ flexible comment ពុំបើកនេះ comment មកបងប្អូនសរសេរមកសរសេរអីសរសេរមក note អី note មកដោបិចពណ៌ដោអីក៏បាននេះដោបិចពណ៌ដោអីទីក្នុងការ note ហ្នឹងហើយយើងចង់ save ទុក save ទៅឃើញអញ្ចឹងអានេះគេហៅថា flexible comment អ្វីទាំងអស់ឲ្យតែបើកនៅលើ tablet នេះបងប្អូនចង់កាត់ចំណាំប្រជុំពិភាក្សាឲ្យចំណាំលើអីអីទាំងអស់ហ្នឹងដូចបងប្អូនយកกระดาษមួយមកប្រជុំគ្នាអញ្ចឹងពិគ្រោះគ្នាអញ្ចឹងអញ្ចឹងគឺយើងអាចធ្វើបានទាំងអស់នៅលើហ្នឹងណា flexible comment ហ្នឹងឲ្យតែចេញចុចបញ្ជាទៅបាទហើយនេះដូចនេះមនុយខាងក្រោមនេះគឺបញ្ជាដូចយើងនេះចឹងនេះយើងចុចបិទ app បិទអីណាដូចយើងចុចទូរស័ព្ទយើងដែរឃើញទេបាទចុចបិទទូរស័ព្ទយើងដែរបិទទាំងអស់ទៅបាទ touch screen ដូចបងប្អូនប្រើទូរស័ព្ទមិនគឺអញ្ចឹងអានេះ home មនុយបាទនេះមនុយវាបាទអានេះ reason app វាបាទអញ្ចឹងនេះគឺជាផ្នែកសំខាន់មួយក្នុង software ដំបូងដែលខ្ញុំចង់បញ្ជាក់មាន software ជាច្រើនផ្សេងទៀតដែលមានភាពសំខាន់ហើយពិសេសដាច់គេនឹងចាំខ្ញុំបង្ហាញនៅទាំងអស់ពី software 1 ដើម្បីបញ្ជាក់ថាវាពិតជាតម្រូវការបងប្អូនមែនអញ្ចឹងមុនទៅដល់ software ផ្សេងខ្ញុំបង្ហាញមកមនុយខាងក្រោមនេះមនុយខាងក្រោមនេះគឺមានចុចកន្លែង system នេះគឺសម្រាប់បើសិនជាបងប្អូនមាន doubt HDMI ចូលបងប្អូនចង់ switch input PC HDMI ឬក៏ Type C អីយើង switch mode នៅកន្លែងនេះបាទហើយមនុយនេះគឺចុចមួយមកគឺសម្រាប់បើកនេះ app បាទមើល app អញ្ចឹងណាកន្លែងនេះគឺបន្ទប់ home បាទចុចទៅ home បាទកន្លែងនេះគឺ reason app ដែលយើងមើលមិញបាទហ្នឹងហើយកន្លែងនេះគឺ tab នេះមនុស្សរបស់ app ទាំងអស់ហើយចំណែកខាងក្រោមនេះគឺមើលម៉ោងបាទចុចមកចេញថ្ងៃខែបាទបាទហើយកន្លែងនេះគឺចុចមក wifi នេះចុចមកចូល wifi network ណាបងប្អូន doubt
ដោតចូលទៅបើក network ដាក់ DHCP នេះកន្លែង wireless នេះឃើញ scan មក connect wireless អីហ្នឹងឃើញមាន hotspot ទៀតណាចាំងបាន hotspot ក៏បានដែរគឺយក tablet ធ្វើ hotspot ដាក់ឈ្មោះមក tablet ឈ្មោះអីដាក់ password មកដើម្បីឲ្យទូរស័ព្ទយើងអាច connect hotspot មកមួយវាបានណាអានៅក្នុង network setting ណាកន្លែងនេះសំខាន់មួយដែរក្នុងកន្លែងនេះចុចមកនេះមនុយមានអីខ្លះមានបើក note បើក camera ថត screen បើក cashier បើក stop watch បើក countdown បើក voting machine បើក record screen បើកចុច lock screen ហ៎ហើយនេះគឺសេរីពលឺហ៎សេរីពលឺហ៎ពលឺយើងចង់ឲ្យដើរអូតូក៏បានយើងសេរីក៏បាននេះគឺបើក volume នេះ speaker ឬខ្លាំងខ្សោយណាបាទមនុយឃើញហើយចំណែកខាងក្រោមនេះចុចមកដល់នេះតាកតោជាមួយ notification ណាបាទអញ្ចឹងមានអត់ទៀតហត់បងប្អូនចង់បើកទៅលើកាមេរ៉ានេះចុចមួយមកខ្ញុំមានបំពាក់កាមេរ៉ាមួយកាមេរ៉ាយើងអាចរើសបាននេះគេនេះកាមេរ៉ាច្បាស់ចែកនេះណានេះកាមេរ៉ាអូខេបាទអញ្ចឹងនេះគឺកាមេរ៉ាបងប្អូនចង់ថតជាវីដេអូក៏បានថតជាស្លឹកក៏បានណាអូខេថតមួយជាបាទស្លឹកអូខេអញ្ចឹងយើង exit មកបាទមានអីទៀតមានថត screen មាន note បាទអញ្ចឹងចុចទៅវានឹង note យើង flexible comment មិញហ្នឹងមានបើក cashier មាន stop watch បាទមានអីផ្សេងៗហ្នឹង countdown អីហ្នឹងសម្រាប់ពេលយើងរៀនពេលយើងដាក់ក្នុងបន្ទប់ប្រជុំឬសាលារៀនអីគឺយើងដាក់ countdown ប្រមូលកិច្ចការសិស្សអីផ្សេងៗធ្វើបានទាំងអស់គេអញ្ចឹងមនុយមុននឹងទៅដល់កន្លែងសំខាន់តិចទៀតឥឡូវឈានដល់កន្លែងសំខាន់តិចទៀតគឺខ្ញុំលើកឧទាហរណ៍មួយដើម្បីឲ្យសមស្របជាមួយបងប្អូនយកទៅប្រើប្រាស់ជាមួយបន្ទប់ប្រជុំហេតុអីខ្ញុំថាស័ក្តិសមបំផុតសម្រាប់បន្ទប់ប្រជុំបន្ទប់ប្រជុំកន្លងមកបងប្អូនតែងតែប្រើមាន LCD projector មាន screen បាទ screen សម្រាប់ជាមួយ LCD projector ហ្នឹងមានទូរទស្សន៍ឬក៏ monitor មានក្តារខៀនសរសេរ Word ឬក៏មានក្តារខៀនសរសេរក្រដាសធំធំបាទអញ្ចឹងអ្វីទាំងអស់ដែលបងប្អូនប្រើច្រើនមុខហ្នឹងវាច្បាច់ចូលគ្នាតែមួយចេញមកនៅក្នុង tablet នេះមានទាំងអស់មានន័យថាបងប្អូនមាន tablet នេះមួយឈប់ប្រើទាំងអស់នោះហើយអញ្ចឹងខ្ញុំនឹងបញ្យលមុខងារមួយមួយដើម្បីជំនួសអាទាំងអស់នោះច្រើនមុខដែលបងប្អូនទិញមកដាក់ច្រើនមុខមែនតើអញ្ចឹងមកប្រើឲ្យទំនើបបែបនេះវិញខ្ញុំលើកឧទាហរណ៍ដល់បងប្អូនមាន whiteboard មានក្តារខៀនសរសេរ Word មួយក្នុងបន្ទប់ប្រជុំណាអញ្ចឹង tablet នេះគឺមាន software មួយបាទចុចហូមមកគឺមាន whiteboard នេះ software whiteboard បើក whiteboard មកបើក whiteboard មកបងប្អូនសរសេរដៃក៏បានប្រើប៊ិចក៏បានដែរបើក whiteboard មកក្នុង whiteboard នេះបងប្អូនសរសេរណាគិតដៃសរសេរបានទេបាទ hello អញ្ចឹងមកបាទ hello បាទអូខេបាទសួរថាសរសេរបានចុះលុបស្រួលអត់លុបដូច Word អត់នេះលុបដូច Word ទេបងប្អូនហេលុបដូច Word ចឹងចង់លុបទាំងអស់បានអត់បាទនេះចុចលុបទាំងអស់ដែរម្ដងឃើញទេបាទអញ្ចឹង whiteboard យើងលុបទាំងអស់មិនបាននេះត្រូវនេះលុបបាច់ឃ្លៀតនេះលុបទាំងអស់ក៏បានលុបដូច Word ក៏បានណាអូខេចុះពណ៌ដូរពណ៌មកសេរីនេះបងប្អូននេះពណ៌ឬក៏ទំហំបិចនេះចង់យកដុតធំដុតទូចទំហំណាពណ៌អីក៏បានអ្នករើសពណ៌នេះចង់ពណ៌អីពណ៌ទៅមកសេរីពណ៌បាទបាច់បារម្ភរឿងពណ៌បាទមួយទៀតនៅក្នុង Word នេះបងប្អូនអាចសរសេរពិសេសសរសេរ A ឃើញទេខ្ញុំសេខាងនេះខ្ញុំសេខាងនេះវិញ B ឃើញពណ៌ហ៎អញ្ចឹងគឺយើងអាចដូរពណ៌បានណាពណ៌ខាងនេះសម្រាប់អីពណ៌ខាងនេះពណ៌អីយើងដូរបានមកសេរីហើយពណ៌មិនបាច់ទេបើ Word យើងដាក់បានប្រហែលដើមបានប្រហែលពណ៌អានេះពណ៌លើស2ពណ៌ហើយបាទអូខេតាក់ទៅមួយពណ៌
តាក់ទងមួយលុបដូចដាហ៊ីនហ្វឺតអញ្ចឹងថាគេក្តៅហ៊ីនហ្វឺតបងប្អូនប្រើស្រួលមិនអានេះស្រួលជាងដាហ៊ីនហ្វឺតទៀតអត់ប្រឡាក់ដៃបាទហើយលុបលុបទាំងអស់ក៏បានលុបបន្តិចក៏បានបាទហើយមានអីទៀតមានអាន់ឌូរីឌូទៀតទៅទីហោះបងប្អូនសេ A B ហើយបងប្អូនច្រឡំលុប B បាត់ហ្នឹងអញ្ចឹងនេះអាន់ឌូរីឌូនេះនេះចេញ B មកវិញហីមានអាន់ឌូរីឌូដូចបងប្អូនប្រើកុំព្យូទ័រអញ្ចឹងបាទអញ្ចឹង whiteboard ដ៏ទំនើបជំនួស whiteboard ដែលយើងប្រើហ្វឺតបានណាពិសេសមួយទៀត whiteboard ហ្នឹង whiteboard ហ្នឹងពិសេសនេះ option នៅខាងក្រោយនេះមួយកណោចុច line នេះមួយមកមានពាក្យថា split screen នេះវានឹងបែង screen ជា2ហេសរសេរឥឡូវឃើញខាងនេះសរសេរខាងនេះសរសេរហេអេឆ្លងនេះអត់បានទេណាហេ split screen អូខេជា2ជា3មិនធំតា2 3ទៀតណា3នាក់បានទេហេសរសេរ3នាក់បានហេហេអត់ឆ្លងនេះទេអូខេជា2ជា3អញ្ចឹងក្នុងការ spacing color រើសផ្សេងផ្សេងគ្នាទំហំបិចរើសផ្សេងគ្នាសឹងថាបែង3 screen ហ្នឹងគូរូបផ្សេងផ្សេងគ្នាទៅអ្នកណាគូរូបអីគូរូបទៅហ្នឹងសម្រាប់កិច្ចការសិស្សឬក៏អីផ្សេងផ្សេងឬក៏កម្មវិធីក្រុម1ក្រុម2អីយើងប្រើក្នុងប្រជុំឬក៏ក្នុងកិច្ចការបង្រៀនអីផ្សេងផ្សេងឃើញណាអានេះ option នេះសម្រាប់មក slide នេះមក slide នេះណាចង់លុបចង់ redo ចង់អីចង់ដូរពណ៌ដូរហ្វឺតអីនេះឯងមានទាំងអស់ option អញ្ចឹងបិទ split screen នឹងមួយ option ណាខ្ញុំបិទចោលហើយ save បានណាអ្វីដែលយើងមិញហ្នឹង save បានទាំងអស់ option មួយទៀតអានេះបើក dual color right គឺបើកឲ្យ option នេះពណ៌ណាពណ៌ណាហ្នឹងណា multi touch គឺយើងបើកឲ្យ touch បានទាំងពីរនេះមាននេះសរសេរខ្ញុំក៏សរសេរបានអ្នកនេះក៏សរសេរបានហ៎ហ៎សរសេរបានទាំងពីរទាំងបីនេះណាបងហ៎អូខេចឹងសរសេរបានហើយសួរលុបនេះលុបហេលុបដូចស្ទឹកហ្វឺតចឹងហេលុបមកទៅហឹងបាទហើយចង់លុបទាំងអស់រីឌូអីអានោះនៅតែនេះដដែលបាទថេករីកណៃអានេះបើកថេករីកណៃនេះបងប្អូនសរសេរអក្សរសរសេរអក្សរ A ហេ B C D ហេចាំមើលរីកណៃអត់ A B C D ខ្ញុំសរសេរញាប់ពេក A B C D ហេโอเคណារីកណៃលុបបាទលុបឬក៏អាន់ឌូរីឌូឲ្យបានទាំងអស់ក្នុងថេករីកណៃបាទហើយមួយទៀតគឺសេបរីកណៃនេះដូចបងប្អូនគូអញ្ចឹងគូសញ្ញាហ៎គូ3ត្រីកោណគូ4ចតុកោណគូលេខ0 O ហ៎បងប្អូនគូអីចេញរីកណៃហ្នឹងតែម្ដងបាទអូខេស្រួលក្នុងការបង្រៀនមួយទៀត option មួយមួយខ្ញុំត្រួសត្រួសបងប្អូនណាអានេះ menu position នេះគឺបើកសម្រាប់យើងសេរី menu option ឯដើម្បីយើងស្រួលចុចស្រួលអីណាយើងសេរីបាន auto save background នេះ background ដូរពណ៌ background នេះចង់ដូរពណ៌អីក៏បានដែរ background នេះពណ៌មិនបាច់និយាយមិនបាច់នឿយដូរกระดาษមានกระดาษនេះយើងដូរអីដូរទៅមកឆ្ងាញ់បងប្អូនបាទបាទដាក់ពណ៌ណាមិញស្រួលថតនេះអូខេបាទដូរពណ៌តាកទៅមួយ background បងប្អូននេះដៅកឡោនជាកឡាដោនជានិយាយកឡានេះកឡាកឡោនធ្វើម៉េចក៏បានដែរនេះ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 មកកុំ play option នេះសភៅ play ក៏បានដែរនេះឃើញទេសេសរ play ណាកឡោន play ទៀតណា background នេះ option នេះសម្បូរបែបបាទអញ្ចឹងគឺថាជំនួសក្តារខៀនដីសក្តារខៀនហ្វឺតក្តារខៀនกระดาษដែលយើងដាក់ពី3មុខក្នុងបន្ទប់ប្រជុំហ្នឹងហើយបាទហើយតាកទៅមក open គឺ openដែលយើងຕົកឥឡូវខ្ញុំសុបខ្ញុំដូរ background មកធម្មតាវិញសិនណាបាទអូខេអីយ៉ាណាបាទដូរ background មកធម្មតាវិញក្នុងនេះបញ្ជាក់ទៀតបញ្ជាក់អីទៀតមើលឥឡូវមាន option អីទៀតអូខេ
save បងប្អូនអាចសរសេរអ្វីដែលខ្លួនឯងសរសេរ note ហើយណាបាទបាទសរសេរ note ហើយទៅបងប្អូនដាក់ដាក់អីគេបងប្អូន save ទុក save ទុកទៅអញ្ចឹងអត់បាត់ទេអ្វីដែលបងប្អូនសរសេរអ្វីដែលបងប្អូនប្រជុំគឺ save ទុកនៅក្នុង tablet ហ្នឹងណា save នេះ save ទុកនៅក្នុង internal storage board នេះណា save ទុកទៅបាទ save ទុកហើយហើយសួរថា save បានតែមួយឯងមែនទេនេះបងប្អូន save ក្តារខៀនអត់សរសេរក្តារក្រដាស់បងប្អូនមិនសរសេរឲ្យត្រឡប់ទៅត្រឡប់មកមិនអញ្ចឹងឯងបើកមួយទំព័រសរសេរពេញបើកសរសេរពេញបើកដល់ពេលរមើត្រូវបើកទំព័រហ្នឹងមកវិញត្រឡប់ទៅត្រឡប់មកនេះចង់បានប៉ុន្មានទំព័រក៏បានដែរនេះបូកមកនេះទំព័រ2ទំព័រ3ទំព័រ4ណាដូចបងប្អូនដាក់ទំព័រនេះ D ទំព័រនេះ C ទំព័រនេះ B អញ្ចឹងមកទំព័រនេះ A ឃើញទេបងប្អូនសរសេរឯកសារមកនេះនេះឃើញទេអូខេបាទអញ្ចឹងគឺវាបានសេវទុកទាំងអស់ហើយវាមានពេកដូចបងប្អូនសរសេរអញ្ចឹងជំនួសក្តារខៀនសរសេរធ្វើដូចបងប្អូនធ្វើកិច្ចការក្នុងបន្ទប់ប្រជុំក្នុងបន្ទប់រៀនរាល់ដងនឹងហើយអូខេមួយទៀតមានអីទៀតនេះកន្លែង share នេះមួយបងប្អូនរាល់ដងកិច្ចការពេលដែលចប់យើងបើកទូរស័ព្ទមកថតមិនអញ្ចឹងហ៎បាទបើកទូរស័ព្ទមកថតទុកហើយថតពីក្តារខៀនឥឡូវនេះទំនើបចុចកន្លែង share នេះមួយវានឹង generate QR code ឲ្យអញ្ចឹងអ្នកដែលចង់បានឯកសារពីក្នុងក្តារខៀនដែលយើងសរសេរមិញហ្នឹងគឺវានឹងចេញ QR code មួយបើកទូរស័ព្ទថត QR code នឹងបិបវានឹងចេញអ្វីដែលយើងនេះសរសេរទាំងប្រមាណទំព័រហ្នឹងនេះ Hello A B C D ឃើញទេមកទាំងអស់នៅក្នុង Viber ហ្នឹងហេនេះមាន Hello មាន A B C D ឃើញប្រមាណទំព័រហ្នឹងទាញមកទាំងអស់មិនបាច់មកអង្គុយថតម្ដងមួយម្ដងមួយម្ដងមួយទេឃើញទេអូខេអញ្ចឹងទំនើបអស់ចាមែនតើណាអញ្ចឹងក្នុងបន្ទប់ប្រជុំបងប្អូនជំនួសឲ្យដូចខ្ញុំថាអញ្ចឹងទំនើបជាងឥឡូវអ្វីក៏ដោយដែលបងប្អូនធ្លាប់សរសេរលើក្រដាស់បានអ្វីក៏ដោយដែលបងប្អូនអាចធ្លាប់សរសេរលើក្រដាស់ខៀនធ្វើបានគឺនៅទីនេះធ្វើបានទាំងអស់បាទធ្វើបានទាំងអស់បងប្អូនមានសំណួរចាំសួរតាមក្រោយបន្ថែមបាទហើយតាក់ទងជាមួយនឹងផ្នែក software បន្តទៀតអូខេអានេះជំនួសរឿងក្រដាស់ខៀនណាបាទតាក់ទងមួយ software បន្តទៀតអូសំទោសថែមបន្តិចទៀតបាទនៅច្រើនណាបយលឲ្យបានអស់តែម្ដងឲ្យឃើញភាពសំខាន់ហើយបងប្អូនមើលធុញសារទៅមុខដើម្បីមើលអាសំខាន់បន្ថែមទៀតកន្លែងនេះគឺដូរពណ៌ដូរហ្វឺតដូរអីទាំងអស់ណាបងប្អូនត្រូវការបែបណាដូរទៅមាន option នេះដូរមកកណូណាបាទកន្លែងនេះគឺតាក់ទងមួយជាប់លុបហ្នឹងហើយបាទអូខេ option នេះមានកន្លែងនេះ insert picture ដូចថាលើក្តារខៀននេះយើងចង់ដាក់ picture អីចូលមួយមកណានេះ insert picture មកបាទទាញ picture ចូល plug នេះ picture យកពីក្នុង flash ឬក៏យកពីអ្វីដែលយើង copy នៅក្នុងហ្នឹងណានេះដូចថានេះខ្ញុំ insert picture នេះមកនេះមានគ្នាយើងសរសេរចិនណាណាក៏សរសេរចិនថតទុកចឹងខ្ញុំយក insert picture នឹងបញ្ចូលមកខ្ញុំមិនដឹងមានន័យថាម៉េចទេអូខេមាន insert អីទៀត in open video បើក video បញ្ចូលមក open document បើក document ជា PDF អីបញ្ចូលមកណាទីហ្នឹងខ្ញុំមាន doc មួយនេះគេមាន spec មកគេមាននឹងទាញ document នឹងមកហើយបាទណាពងដើរមកហើយមានអីទៀតនេះអញ្ចឹងខ្ញុំទាញ document ហ្នឹងសិនណាមាន document open មកហើយនេះបាទបាទអញ្ចឹង
នេះ document បងប្អូនមើល document ហ្នឹងមកណាឬក៏យើងនេះយើងបិទ document ហ្នឹងចោលហើយយើងមានអីគេនេះ browser គឺបើកមកដើម្បីចង់មើលអ៊ីនធឺណិតចង់បើកអ៊ីនធឺណិតចុចកន្លែងហ្នឹងមកនេះបើកកន្លែងនេះបងប្អូនអាច search បានណាបើកអ៊ីនធឺណិតបានណា Helloចង់ search website អីមានន័យថាបើក whiteboard ផងបើកអ៊ីនធឺណិតផងបាទ search ណាអូខេបាទអញ្ចឹងវានឹង search អ៊ីនធឺណិតឲ្យចេញមកឲ្យមកបងប្អូនហើយបាទអូខេហើយកន្លែងនេះសញ្ញានេះសញ្ញា back នេះនេះអ៊ីនធឺណិតមកហេ search អានេះ whiteboard យើងនៅសរសេរកិច្ចការយើងដដែលណា insert អីទៀតinsert shape នេះគឺ ruler នេះមានតាំងពី ruler ណានេះដាក់ស្អីមកនេះឃើញ ruler insert អីក៏បានដែរនេះណាមានផ្ទាត់បាទមានអីផ្សេងទៀត option ជាច្រើននឹងអស់ table នេះគូ table មកនេះគូ table ប្រហែល ground អូខេមកចូលហេបាទចាប់ដាក់ទៅអញ្ចឹងធ្វើកិច្ចការងារ flow chart បាទគូ flow chart ណានេះដាក់សញ្ញាព្រួយដាក់សញ្ញាអីឲ្យគ្នានេះតពេញទឹកពេញដីនឹងទាំងអស់មកហេធ្វើកិច្ចការក៏បានដែរបើក note បើក stop watch បើក countdown នេះហេបងប្អូនចង់ countdown មួយនាទី countdown មួយនាទីបាទនេះ start countdown ហ្នឹងសម្រាប់ឲ្យសេះប្រមូលកិច្ចការអីចឹងទៅបើកនៅលើ whiteboard ហ្នឹងមកបាទអូខេនេះសិតអញ្ចឹងគឺសម្បូរបែបមែនតើបងប្អូនចុចមកមាន option ណាប្រើមានតាំងពី voting machine ទៀតហ៎ដើម្បី vote អីមួយបើកកម្មវិធីនឹងមកឲ្យអ្នកផ្សេង scan QR code ដើម្បី vote បានទៀតបាទចុច cash show ដើម្បីនេះមកគិតលុយអីផ្សេងផ្សេងគិតលេខគិតអីណាធ្វើបានទាំងអស់អញ្ចឹងនេះគឺជាផ្នែកសំខាន់របស់ whiteboard នឹងមួយគឺសំខាន់មែនតើដែលគេហៅថាក្តារខៀនទំនើបឆ្លាតវៃបាទអូខេអញ្ចឹងខ្ញុំចូលទៅកាន់ menu home វិញកិច្ចការដែលប្រើ tablet នេះឲ្យពិសេសបន្តទៀតគឺយើងអាចប្រើជំនួសLCD projector មិនបាច់មាន LCD projector ទេឬក៏មិនបាច់មានទូទស្សន៍ឬក៏ monitor ធំអីដែរក្នុងបន្ទប់ប្រជុំយើងអាចប្រើប្រាស់ភ្ជាប់ជាមួយនឹង computer ឬក៏ទូរស័ព្ទ iPad មិនថា Windows មិនថា MacBook អីទេគឺប្រើមិនបាច់ប្រើខ្សែ Down HDMI Down VGA ទេប្រើអត់ខ្សែតែម្ដងបាទវាទំនើបអញ្ចឹងគឺយើងបើក Avondale Cache នេះបើកមកដើម្បីមើលព័ត៌មានផ្សេងៗក្នុងការណែនាំភ្ជាប់ទៅកាន់ computer ភ្ជាប់ទៅកាន់ទូរស័ព្ទមិនថា iPhone មិនថា Android វានឹងមានណែនាំវានឹងមាន setting មួយចំនួននៅក្នុងនេះអញ្ចឹងបើយើងដឹងហើយមិនបាច់ទេណាគឺខ្ញុំនៅលើ iPhone នៅលើ iPhone ណាគឺខ្ញុំមានកម្មវិធីបាទដើម្បីភ្ជាប់មកអញ្ចឹងលើ iPhone គ្រាន់តែបើក mirror មកនេះបើក screen mirror មកឃើញវានឹង scan ឃើញ tablet បាទ tablet ដែលយើងចង់ភ្ជាប់នឹងតែម្ដងបាទអញ្ចឹងចុច screen mirror មកបាទចុច screen mirrorហើយវានឹង load scan ឃើញឲ្យតែ tablet របស់យើងនឹងភ្ជាប់ wifi ទូរស័ព្ទយើងភ្ជាប់ wifi ដែរបាទឬក៏ tablet នឹងបោះ hotspot មកហើយទូរស័ព្ទយើងគិតថា hotspot ទៅ tablet នឹងទៅយើងអាចភ្ជាប់បាននេះគេបញ្ចេញមកណាអញ្ចឹងបងប្អូនចង់បង្ហាញអីក៏ដោយណាចង់បង្ហាញអីក៏ដោយណានេះបង្ហាញការងារអីក៏ដោយគឺយើងធ្វើបတ်បង្ហាញបានមិនបាច់ចាំដោតខ្សែទេសួរថាប្រើអា network ចុចដោតខ្សែបានអត់ដោតបានបើបងប្អូនត្រូវការមាន port HDMI តើបាទឬក៏ port VGA តើបងប្អូនអាចប្រើបានប៉ុន្តែវាទំនើបត្រង់ណាយើងមិនបាច់ប្រើខ្សែហើយសួរថាបានតែទូរស័ព្ទអីបានកុំព្យូទ័រអត់បាទហើយបានតែមួយអីអត់ទេបានច្រើនណាបងប្អូនចង់ភ្ជាប់កុំព្យូទ័រផងក៏បានដែរខ្ញុំយកកុំព្យូទ័របង្ហាញជូនបាទអញ
ណាឥឡូវខ្ញុំជាប់ទូរស័ព្ទខ្ញុំចូលមួយបាទបន្ទាប់មកទៀតគឺខ្ញុំបើកកុំព្យូទ័របាទចឹងខ្ញុំអាចភ្ជាប់ជាមួយនឹងកុំព្យូទ័របានបាទដោយគ្រាន់តែមានកម្មវិធីមួយទេបាទសុំតិចបាទកុំព្យូទ័រនេះអស់ថ្មបងប្អូនបាទអូខេកុំព្យូទ័រនេះអស់ថ្មបាត់ចាំតិចបាទអញ្ចឹងគឺភ្ជាប់ទូរស័ព្ទបាទភ្ជាប់ទូរស័ព្ទនឹងមួយឥឡូវទីហោរខ្ញុំភ្ជាប់ទូរស័ព្ទហើយខ្ញុំបើកមើលកាមេរ៉ាទីហោរខ្ញុំបើកមើលកាមេរ៉ាអីចឹងមកបាទនេះអូខេមើលកាមេរ៉ា Wi-Fi អីបាទខ្ញុំបើកមកមើលកាមេរ៉ាឬក៏មើលអីផ្សេងផ្សេងចង់បើកអីផ្សេងផ្សេងក៏បានដែរបាទនៅក្នុងហ្នឹងបាទនេះអាចថាមើលកាមេរ៉ាបាទនេះមើលកាមេរ៉ាមើលអីបានណាអូខេអញ្ចឹងនេះគឺជាការភ្ជាប់ជំនួស projector ហើយទីហោទូរស័ព្ទខ្ញុំភ្ជាប់មួយទៀតបានអត់បាទនេះភ្ជាប់មួយទៀតបានអត់ណាខ្ញុំភ្ជាប់ទូរស័ព្ទមួយទៀតថែមបាទនេះបាទគឺភ្ជាប់បានរហូតដល់4គ្រឿងបងប្អូនត្រូវការភ្ជាប់ណាបានរហូតដល់4គ្រឿងបើមានកុំព្យូទ័រទៀតចូលកុំព្យូទ័រមួយគ្រឿងទៀតបាទអូខេអញ្ចឹងភ្ជាប់បានរហូតដល់4គ្រឿងក្នុងពេលតែមួយហ្នឹងបាទជាងខ្ញុំបិទវិញបាទអូខេនេះខ្ញុំនឹងបង្ហាញជូន setting បន្តិចណាបងប្អូននេះណា mirror control នេះអញ្ចឹងមានកន្លែងណា full screen តែមួយ screen ឬពីរ screen បាទយើងឲ្យគេចូល permission គឺឲ្យគេចូល allow គេទាំងអស់យើងអត់ចង់ឲ្យគេចូលក៏បានដែរគឺយើងកំណត់ password ណានេះមានកន្លែងឲ្យវាយ password បងប្អូនដូរ password ទៅហើយបងប្អូន set password ទៅអញ្ចឹងតើតើមានអ្នក password បានមានសិទ្ធ connect ចូលបានណាឃើញទេក្នុងនេះមាន group ទៀត group នេះគឺសម្រាប់ link ទៅកាន់ tablet Hikvision ដូចគ្នាហ្នឹងដូចខ្ញុំចង់ភ្ជាប់ tablet នេះទៅកាន់ tablet ផ្សេងទៀតឲ្យចេញណាន េះខ្ញុំគ្រាន់តែ invoice នេះមកហើយវា scan ឃើញនេះឃើញ75អ៊ីងឃើញ86អ៊ីងទៀតអញ្ចឹងខ្ញុំអាចបើកមកអញ្ចឹង tablet ហ្នឹងនឹងជាអ្នកបញ្ជូនរូបទៅកាន់ tablet ដតីផ្សេងទៀតបាទនេះឥឡូវជាក់ស្ដែង start អូខេអញ្ចឹងនេះអញ្ចឹង tablet នេះបើកអី tablet នេះប្រើអីក៏ចេញដែរណាឥឡូវណាមនុយនេះឆ្កែមកប៉ណ្ណេះមកនេះអូខេអញ្ចឹងបងប្អូនឃើញទេនេះអញ្ចឹងទីហោ tablet នេះបើក whiteboard សរសេរអីមួយនេះឃើញទេអញ្ចឹងក្នុងសាលប្រជុំបើសិនណាជាបងប្អូនមានសាលប្រជុំធំត្រូវការបំពាក់ tablet នឹងច្រើនគ្រឿងដាក់តាមស្រូនមួយមួយទៅហើយ tablet នេះអ្នកធ្វើបတ်បង្ហាញនៅកន្លែងអ្នកធ្វើបែកម្មវិធីនឹងមកអញ្ចឹងគាត់សរសេរអីអ្នកផ្សេងផ្សេងទទួលបានទាំងអស់ឃើញអត់ចាំបាច់បងប្អូនរត់ខ្សែអីទេប្រើតាមរយៈ wireless ទាំងអស់ឃើញទេងាយស្រួលទេអត់មានដោតខ្សែអីមួយសោះបាទគ្រាន់តែចុចបើក function ហើយបាទអូខេណាអញ្ចឹងនេះគឺជាមុខងារដ៏ពិសេសរបស់ tablet Hikvision ហ្នឹងបាទណាអូខេអញ្ចឹងនេះគឺជា setting របស់ WonderCase ហ្នឹងអញ្ចឹងខ្ញុំអាចបិទ group ហ្នឹងវិញណាខ្ញុំក៏បិទ group វិញទៅណាអូខេបិទចោលវិញអូខេហើយនៅក្នុងនេះគឺមាន setting ផ្សេងទៀតបាទដែលបងប្អូននេះpasscode ដូរលេខកូដមកកុំឲ្យគេ connect បានណាអូខេបាទជា setting ផ្សេងផ្សេងហ្នឹងឯង software ហ្នឹងណាអូខេហ្នឹងគឺជា software ដ៏សំខាន់មួយភ្ជាប់កុំព្យូទ័រក៏បានភ្ជាប់ទូរស័ព្ទក៏បានមិនថា iPhone មិនថា Android ទេបាទអូខេដោយមិនបាច់ប្រើខ្សែណាកន្លែងហ្នឹងគឺជាកន្លែងដែលពិសេសមួយបងប្អូនអត់ចាំបាច់ប្រើ LCD projector ទៀតទេហើយមួយទៀតអូមួយទៀតយ៉ាងម៉េច
ពេលដែលបងប្អូនធ្វើបတ်បង្ហាញយីហោបងប្អូនចាក់ប្រចាំងអីមួយមកថេបមកកាន់ណាមកកាន់ tablet ហ្នឹងបងប្អូនអាច flexible comment បានណាទីហោដល់យើងធ្វើបတ်បង្ហាញអីមួយមកឥឡូវទីហោដល់ខ្ញុំបើកនេះ file នេះណាខ្ញុំបើកណាខ្ញុំផ្ដាច់វិញសិនខ្ញុំបើក file ណានេះ file ដែលខ្ញុំបើកមកឥឡូវទីហោខ្ញុំបើក PDF ណា file ដែលខ្ញុំ save ទុកទៅក្នុង internal ខ្ញុំ save ដាក់ក្នុង document ខ្ញុំដាក់ថា PDF នេះបាទឬក៏ខ្ញុំបើក picture ណាមួយមកបាទអូខេអញ្ចឹងបើកនេះទីហោខ្ញុំបើកឯកសារអីមួយមកបើករូបថតអីមួយមកខ្ញុំត្រូវការ take note បាទបាទនេះខ្ញុំត្រូវការ take note អីមួយគឺយើងគ្រាន់តែចុចបាទយើងគ្រាន់តែចុចនេះសញ្ញាប៊ិចនេះគឺ flexible comment នេះអញ្ចឹងបងប្អូនអាចសរសេរបានហើយបងប្អូនអាច note បានហើយនឹងដូរទៅអីគេបងប្អូនអាចប្រជុំអីបានហើយណាណាបន្ទាប់ពីបងប្អូនចំណាំរួចគូសរួចណាណាដាក់អីផ្សេងផ្សេងណាខ្វែងអីកន្លែងណាយកកន្លែងណាមិនយកហើយបងប្អូនអាច save បានហើយនេះ save ឲ្យໄວដែលបងប្អូន comment បានអញ្ចឹងការប្រជុំភាសារបស់បងប្អូនបងប្អូនអាច save ទុកបាន save ទុកមិនឃើញ save share ឲ្យអ្នកដទៃក៏បាន save ទុកក៏បានដែរណា save ដាក់ឈ្មោះ file name មកហើយ save ទៅវាដាក់នៅក្នុង storage ក្នុង pen នេះបាទអញ្ចឹង save អូខេបាទអញ្ចឹងនេះគឺជា flexible comment និយាយទៅឲ្យតែមានចេញលើ display ហ្នឹងបងប្អូនចុចបិទមកស្អីអីក៏បានដែរណាអូខេបាទបាទនេះគឺជាចំណុចពិសេសពិសេសបាទដែលវាជា whiteboard ឆ្លាតវៃហើយអាចជួយការងាររបស់បងប្អូនបានច្រើនបាទនេះគឺ storage បងប្អូនអាច save ទុកឯកសារ copy ណាបងប្អូនចង់ copy អីក៏បានដែរនេះ copy រូបថត copy អីមកណាឧទាហរណ៍ថាមាននេះមានរូបថតអីដែលយើងនេះ save ទុកមុនហ្នឹងគេបើករូបថតបើកអីមកណានេះណាលុកកាមេរ៉ាលុកអីមកណាហើយបងប្អូនចង់ comment នេះដូចថា file design មួយអញ្ចឹងបងប្អូនត្រូវការ edit អីគឺមាន flexible comment ណាយើងចុចលើនេះមកចុចពាក្យ note ហ្នឹងក៏បានដែរនេះនេះបងប្អូនអាច comment បានដែរណាកែអីយើងប្រជុំណាតម្លៃដូរ model ដូរអីអូខេហើយយើង save ទុកទៅការ edit ការពិភាក្សាគ្នានៅលើហ្នឹងហើយយើងចង់លុបអីក៏បានអ្នក save ឲ្យលុបអញ្ចឹងលុបដាក់ខាងដាក់ខៀនអញ្ចឹងឃើញទេហើយ font ហ្នឹងមានប្រើបានមួយពណ៌ទេណាពណ៌ចង់ដូរពណ៌អីដូរទៅណានេះពណ៌មក complete ឃើញទេបាទអញ្ចឹងអានេះឲ្យគឺជាភាពទំនើបដូចបងប្អូនយកกระดาษហើយបងប្អូនយកមកសរសេរគូសចំណាំ note អញ្ចឹងបាទគឺវាទំនើបយកតែមែនតើហើយទំនើបតតែមុខងារយើងប្រើស្ទើរតែមិនអស់បាទហើយសូមបញ្ជាក់ទៅត្រឡប់ទៅកាន់ software បន្តិចណាឧទាហរណ៍ថាខ្ញុំមានតឡើងនេះបញ្ចូលកម្មវិធីមើលកាមេរ៉ាណាខ្ញុំឧទាហរណ៍ខ្ញុំមើលកាមេរ៉ានេះមានកម្មវិធីមើលកាមេរ៉ាខ្ញុំបើកកាមេរ៉ាមើលកាមេរ៉ាអញ្ចឹងមកអូខេបាទបើកមើលកាមេរ៉ាតាមរយៈនេះខ្ញុំមើលកាមេរ៉ា Hikvision បាទខ្ញុំអាចមើលកាមេរ៉ា Mac Hikvision អញ្ចឹងខ្ញុំបើកកម្មវិធីហ្នឹងមកបើក app របស់មើលកាមេរ៉ាហ្នឹងខ្ញុំនឹង live view កាមេរ៉ាណាមួយបងប្អូនចង់ live ណាបងប្អូនមានចង់ live កាមេរ៉ាទីហោខ្ញុំ live ទៅកាន់ការ៉ាដែលខ្ញុំលក់ឡានបងប្អូនទៅទិញឡានអីណាឃើញនេះគឺជាកាមេរ៉ាចេញមកនេះ live បងប្អូនសម្រាប់មើលគេងមើលទៅណាកាមេរ៉ាអូខេអញ្ចឹងបងប្អូនស្រួលងាយស្រួលមែនតើបាទឲ្យខ្ញុំសូមបង្ហាញនៅចំណុចខ្លះបន្តិចទៀតគឺខ្ញុំបញ្ជាក់តកតងជាមួយនឹង feature បន្ថែមឥឡូវគឺ wireless display ខ្ញុំបញ្ជាក់មុននោះគឺមានភ្ជាប់បានម្ដងដល់ទៅ4បាទបានច្រើនដល់4អញ្ចឹង
ឧទាហរណ៍ថាកុំព្យូទ័រនេះណាបាទវាជាកន្លែងសំខាន់មួយដែរដែលបងប្អូនប្រើប្រាស់កុំព្យូទ័រក្នុងការធ្វើបទបង្ហាញដែលបងប្អូនអត់ចង់ប្រើខ្សែ HDMI ទេបាទគឺប្រើ Wi-Fi បាទអញ្ចឹងគឺយើងប្រើ Wi-Fi បែបហ្នឹងមកយើងប្រើមកនៅលើកុំព្យូទ័រគឺយើងគ្រាន់តែ copy កម្មវិធីមួយយកទៅគឺ Wondercast ហ្នឹងនេះអា Wondercast ហ្នឹងកម្មវិធីមួយហ្នឹងបាទ copy កម្មវិធីហ្នឹងមួយយកទៅដាក់ទៅលើកុំព្យូទ័រទៅបាទមិនថា Windows មិនថា macOS ទេមាន support ទាំងអស់អញ្ចឹងយើងបើកកម្មវិធីហ្នឹងមកគ្រាន់តែបើកកម្មវិធីហ្នឹងមកហើយកុំព្យូទ័រយើងភ្ជាប់ Wi-Fi ហើយវានឹងឃើញបាទគឺឃើញមានពាក្យ scan មកគឺឃើញ tablet ហ្នឹងតែម្ដង scan មកគឺឃើញ tablet ហ្នឹងអញ្ចឹងយើងចុចលើ tablet ហ្នឹងទៅមាន device connection ខ្ញុំមានវីដេអូបង្រៀនការប្រើប្រាស់ទេបងប្អូនបាយបរំក៏ខ្ញុំបង្ហាញពីចំណុចប្រើអញ្ចឹងមាន screen mirroring មាន screen នេះគឺយើងអាចនេះ display បាទនេះគេអត់មានប្រើខ្សែទេណាពី computer នេះទៅហើយពេលដែលយើង display ហើយបែបហ្នឹងបាទគឺបានមួយទៀតបាទបានឲ្យយើងអាច touch screen ក៏បានដែរនេះបងប្អូននេះមិនបាច់ចុចក៏បាននេះបាទនេះ touch ណា touch screen អត់ចាំបាច់ចុចនៅលើនេះទេយើងចុចលើនេះអញ្ចឹងបងប្អូនចង់ធ្វើបទបង្ហាញអីបាទមិនហឹងមិនបាច់ចាំទៅនេះទេចុច touch screen បានបើក PowerPoint បងប្អូន touch ក៏បានបងប្អូន flexible comment អត់ flexible ទេអា flexible comment ហ្នឹងចុចមកនេះflexible comment បានទៀតអ្វីក៏ដោយឲ្យតែចេញរូបនៅលើនេះចុច flexible comment save note អីបានមកកុំភ្លេបាទនេះគឺជាភាពទំនើបពិសេសក្នុង function ហ្នឹងខ្ញុំបើកវាមានជម្រើសផ្សេងផ្សេងជាច្រើនទៀតឲ្យយើងធ្វើក្នុង function របស់ software ហ្នឹងអញ្ចឹងខ្ញុំ stop ខ្ញុំ stop គឺមាន screen mirror មិញគឺវា duplicate មាន extend mirror ទៀតExtend mirror នេះចុច function extend mirror ហ្នឹងមកអញ្ចឹងគឺ screen នេះមួយហើយវាដាប់វា extend មាន screen នោះវាជា screen second នេះនេះ screen នៅលើនោះជា second នេះគឺជាទី1ណាដូចយើង download monitor 2អញ្ចឹងហេដូចយើងរត់ដល់យើង download monitor HDMI 2នេះវាមានភាពទំនើបពិសេសណា option មួយមួយមានមួយទៀត window mirror នេះ window mirror នេះមានន័យថាម៉េចគឺបងប្អូនអាច mirror ទៅលើ softwareតែមើលទៅលើនេះតែមួយហ្នឹងទេនេះ mirror ទៅតែមួយហ្នឹងទេអត់ទាំងអស់ទេតែ app នឹងមួយទេអត់មានបានទាំងអស់ទេនេះគឺ window mirror បាទ option ផ្សេងទៀតខ្ញុំបញ្ជាក់ត្រុសជូនបងប្អូនណា file mirror គឺយើងចង់ display តែ file អីមួយពី computer ទៅចូល tablet ហ្នឹងទីហោថា file ឯកសារអីមួយទៅណាបែបហ្នឹង select file ទៅ file នឹង display ទៅលើtablet ដែរណាបញ្ជូន file ទៅ display តែម្ដងបាទ reverse screen mirror នេះគឺជាការបញ្ជានេះបញ្ជា screen នេះបញ្ជា screen នេះពី computer មិនបាច់ប្រើ tele មិនបាច់ឡើងទៅ touch ចុចពី computer នឹងទៅតែម្ដងណានេះបើក reverse មកនេះចុចមកវិញនេះនេះចុចបានពីនេះតែម្ដងបាទអត់ចាំបាច់ទៅទេបាទគឺយើងអត់ចាំបាច់ឡើងទៅ touch នៅលើនឹងទីយើងអាចប្រើ tablet នេះបានបាទអញ្ចឹងនេះ option មានមកកុំភ្លេតឡើងហើយខ្ញុំសូមបញ្ជាក់មួយទៀតឥឡូវខ្ញុំបញ្ជាក់ screen mirror ខ្ញុំសូមបញ្ជាក់ទូទីហ្នឹងខ្ញុំ display computer ទៅមួយបាទហើយខ្ញុំ mirror ទូរស័ព្ទមួយទៀតនេះ mirror ទូរស័ព្ទមួយទៀត
ហ្នឹងហើយនេះគឺ iPhone មាន default បើសិន Android គឺអាចទៅតាមកម្មវិធីឬក៏មាន default ដូចគ្នាដោយសេរីទូរស័ព្ទប៉ុន្តែនៅលើ iPhone ក៏មានកម្មវិធីមួយទៀតដែរដើម្បីបាន option ច្រើនជាង Mirror ហ្នឹងឃើញខ្ញុំ Mirror ទូរស័ព្ទខ្ញុំចូលមកបើសិនណាជា Mirror 4វានឹងពុះជា4បាទណាបើ4វាមានបាន4 device ក្នុងពេលតែមួយបាទហើយក្នុងនេះក៏មាន software ដែរនៅលើ iPhone ខ្ញុំបញ្ជាក់ជូនបងប្អូនហើយបានលម្អិតតិចទៅនៅលើ software iPhone គឺមានកម្មវិធី Wonder បាទ Wondercast ហ្នឹងដែរបាទបាទនេះ search មកខ្ញុំបានដាក់កម្មវិធីហ្នឹងហើយ Wonder ចាប់សំទោស Wondercast កម្មវិធីច្រើនពេកខ្ញុំទៅ Wondercast បាទនៅលើចាំនៅលើ iPhone កានេះនៅនេះខាងបែបមួយទៀតនៅលើចាំនេះនៅលើ iPhone ខ្ញុំបានដាក់កម្មវិធី Wondercast ហ្នឹងហើយចឹងបើកម្មវិធី Wondercast ហ្នឹងមកគឺឃើញមាន scan បាទ scan device មកនឹងឃើញមាន tablet ហ្នឹងចុចមកគឺបងប្អូនអាចមានជា screen mirror option ហ្នឹងឬក៏បើកជា reverse screen mirror នេះចឹងអាចបញ្ជាតាមទូរស័ព្ទក៏បានឃើញទេបងប្អូនអាចបញ្ជាបាទបញ្ជា tablet ហ្នឹងតាមទូរស័ព្ទបានណាបាទចឹងគឺ option សម្បូរបែបហ្នឹងឲ្យបងប្អូនងាយស្រួលក្នុងការប្រើប្រាស់បាទនេះគឺជាចំណុចមួយដែលខ្ញុំបន្ថែមហើយខ្ញុំបន្ថែមបញ្ជាក់ជូនបងប្អូនបន្តិចទៀតតកតងជាមួយមិញយើងបើក whiteboard នេះទីហោបើក whiteboard មកបងប្អូនសរសេរអីមួយក៏បានដែរ whiteboard ណាបើកទំព័រថ្មីមួយមកបាទបាទបើកទំព័រថ្មីមួយហើយបងប្អូនចង់មាន whiteboard មួយចម្រៀងហើយបងប្អូន split screen មួយចម្រៀងទៀតធ្វើកិច្ចការងារមួយផ្សេងទៀតទីហោបងប្អូនបើក YouTube បាទនេះបើក app មកបើក YouTube ហ្នឹងបងប្អូនគ្រាន់ទាញវាចេញមកនេះកម្មវិធីណាមួយដល់វាអាច split screen មាន screen នេះបងប្អូន save whiteboard ជាកិច្ចការទៅហើយខាងនេះបងប្អូនអាចមើលវីដេអូឬក៏បងប្អូនអាចមើលឯកសារអីមកយើងមកចម្លងនេះមកកំប្រែងនេះឃើញ split screen screen នេះគឺយើងធ្វើកិច្ចការយើងតាក់ទៅមួយ whiteboard ចំណែកខាងនេះគឺយើងបើកជា YouTube ឬក៏ application ណាមួយផ្សេងទៀតបានឃើញវាជាកលឹះពិសេសរបស់tablet Hikvision ដែលខ្ញុំថាវាមានបើ software ទំនើបដាច់គេពិសេសនឹងឯងបាទនេះគឺជាចំណុចហើយយើងចុចអីចុចអីទាំងអស់មក home មកចុចមក home វិញគឺវាមក home ហើយយើងបិទកម្មវិធីដូចយើងចុចទូរស័ព្ទបងប្អូនប្រើប្រាស់ទូរស័ព្ទអញ្ចឹងដែរខ្ញុំបញ្ជាក់បន្ថែមបន្តិចទៀតគុណប្រយោជន៍សម្រាប់បន្ទប់ប្រជុំឬសាលប្រជុំធំធំបាទសាលប្រជុំធំធំបងប្អូនអាចដាក់ tablet នេះមួយជា whiteboard ទំនើបហើយបងប្អូនមានprojector ហើយឯទីហោសាលប្រជុំនឹងមាន projector screen នៅតាមមួយរូនហើយហើយដែលមានបំបែក link HDMI ហើយ splitter បំបែក HDMI ហើយអស់ហើយអញ្ចឹង whiteboard នេះមាន HDMI output មួយបាទមាន HDMI output មួយអញ្ចឹង output HDMI នឹងចេញទៅចូល splitter
HDMI បងប្អូនដែលបំបែកទៅ LCD projector ដែលសម្រាប់ប្រចាំងឲ្យអ្នកដែលចូលរួមកម្មវិធីទាំងមូលនឹងឃើញអញ្ចឹងបងប្អូនបើក whiteboard ឬក៏បងប្អូនបើកវីដេអូឬក៏បងប្អូនអាចបើកឯកសារឬក៏បងប្អូនចុចសរសេរអីលើនេះវានឹងបញ្ចេញ output តាមរយៈ HDMI out ហ្នឹងចូលទៅកាន់ projector ទាំងអស់បាទនេះគឺជាគុណសម្បត្តិមួយទៀតសម្រាប់សាលប្រជុំបាទបងប្អូនសរសេរតែក្តារខៀន word មួយនឹងលើឆាកចុះបងប្អូននៅខាងក្រោយដាក់កាមេរ៉ាប្រចាំងឬក៏យ៉ាងម៉េចអត់ទេមើលអត់ឃើញអញ្ចឹងបងប្អូនដាក់ក្តារខៀននេះមួយនៅលើឆាកបងប្អូនសរសេរសរសេរទៅ projector ទាំងអស់គឺចាប់បានឃើញរូបភាពច្បាស់មានគុណភាពនេះគឺជាចំណុចពិសេសមួយគុណប្រយោជន៍ពិសេសមួយដែលត្រូវជាមួយនៅសាលប្រជុំធំធំដែលត្រូវការ whiteboard ទំនើបបាទព្រោះអីយើងមើលពីក្រោយមករាប់រយពាន់អ្នកមើលមកមិនឃើញ screen នៅមុខនេះអញ្ចឹងគេតែងតែបំបែក projector បែបហ្នឹងបាទហើយបើសិនជាបងប្អូនអត់មាន projector ត្រូវការរៀបចំថ្មីបំបែកដាក់ projector ក៏បានដែរដូចខ្ញុំធ្វើមុនហ្នឹងឃើញទេគឺយើង share screen តាមរយៈ network ទាំងអស់អានេះមួយទៅ link តគ្នាណាឃើញទេយើងអត់មានប្រើខ្សែ HDMI ឯហ្នឹងគឺប្រើសេរីរបស់វាគឺវាធ្វើ group មួយគ្នាវា display ទាំងអស់បាទអញ្ចឹងខ្ញុំសង្ខេបត្រួសត្រាសនៅគុណប្រយោជន៍គុណសម្បត្តិណារបស់ tablet យក្សទំនើបដែលមាន support Google Play Service ពេញលក្ខណៈនេះជូនបងប្អូនហើយបញ្ជាក់ឲ្យបញ្ជាក់ទៀតវាជាសមិទ្ធផលថ្មីមួយរបស់ក្រុមហ៊ុន Hikvision ធំហ្នឹងដែលបានដាក់ Google Service ឲ្យប្រើពេញលក្ខណៈបាទ full ដែលអាចប្រើប្រាស់ Play Store បានពេញហើយ Google Service ហ្នឹងប្រើបានដើរល្អបាទអញ្ចឹងខ្ញុំអរគុណចំពោះបងប្អូនទាំងអស់គ្នាហើយក៏សូមបងប្អូនជួយចែករំលែកវីដេអូនេះដើម្បីបានទៅដល់បងប្អូនដែលមានតម្រូវការប្រើប្រាស់ឲ្យគាត់បានយល់បានដឹងច្បាស់ពីការជ្រើសរើស tablet យកទៅប្រើប្រាស់ដើម្បីឲ្យគាត់អាចជ្រើសរើស tablet ដែលមានតម្លៃធូរហើយមានសមត្ថភាពគ្រប់គ្រាន់និងពេញបរិបូរណ៍បាទពេញលក្ខណៈយកទៅប្រើប្រាស់ដើម្បីកុំឲ្យខកបំណងដើម្បីជំនួយដល់ការងាររបស់គាត់និងបំរើកិច្ចការងាររបស់គាត់ជាច្រើនដើម្បីឲ្យទំនើបទាន់សម័យជឿនលឿនហើយងាយស្រួលប្រើប្រាស់មែនទែនបាទហើយក៏ជូនចំពោះបងប្អូនដែលមានតម្រូវការប្រើប្រាស់អាចតាក់ទងជាមួយនឹងក្រុមការងារយើងខ្ញុំបានឬចង់តេស្តសាកល្បងនិងពិនិត្យមើលលើ software ទៅលើគុណភាពអីផ្សេងៗអាចមកមើលនៅក្រុមហ៊ុនយើងខ្ញុំបានចំណែកឯបងប្អូនមានបំណងចង់លក់និងចែកចាយបន្តក៏តាក់ទងបានដូចគ្នាយើងមានផ្គត់ផ្គង់និងចែកចាយបន្តសម្រាប់បងប្អូនយកទៅលក់និងដំឡើងជូនអតិថិជនដូចគ្នាបាទអញ្ចឹងអរគុណបងប្អូនទាំងអស់គ្នាកុំភ្លេចជួយចែករំលែកវីដេអូនេះម្នាក់មួយផងអរគុណបាទ